ជំរាបសួរសួស្តីបងប្អូនអរគ្នាខ្ញុំ Eve វីដេអូថ្ងៃនេះគឺរឿងខុសផ្លែកពីវីដេអូរាល់ដងនេះសារតែខ្ញុំមកធ្វើ reaction វីដេអូហើយអាចនិយាយបានថានេះគឺជាវីដេអូ reaction ទី1របស់ខ្ញុំផងដែរហើយបងប្អូនចង់ដឹងថាខ្ញុំ reaction ទៅលើវីដេអូមួយណាអត់ចាគឺ reaction ទៅលើវីដេអូបបងចិត្តកញ្ញាដែលគាត់បានទៅច្រៀង performance នៅ international stage នៅប្រទេសកូរ៉េអូយតែខ្ញុំមានមោទនភាពនិយាយទៅមោទនភាពមែនតើបងប្អូនឲ្យដៃបងជិះកញ្ញាគាត់បាន attend ទៅលើ international stage ចឹងនិយាយទៅគឺអន្តរជាតិមកបងប្អូនហ្នឹងហើយហើយនៅប្រទេសកូរ៉េចាគឺថា so proud of her ចង់ប្រាប់បងប្អូនថាជាខ្ញុំគឺ fan របស់គាត់និយាយទៅ fan តាំងនៅទូចបងប្អូនអើយនិយាយទៅគឺគាត់គឺ idol របស់ខ្ញុំហ្មងណាហើយខ្ញុំនឹកចាំបានថាខ្ញុំលើកដំបូងនិយាយទៅកាលហ្នឹងទូខ្ញុំនៅទូចបងប្អូនថាជាអាយុ10ជាងឆ្នាំហ្នឹងហើយហើយខ្ញុំលើសលេងគាត់ដំបូងគេណាកាលហ្នឹងខ្ញុំទៅចូលកម្មវិធីអីមួយខ្ញុំភ្លេចបាត់ហើយតែដឹងថាខ្ញុំចូលកម្មវិធីហ្នឹងហើយគឺមានគេចាក់ចម្រៀងរបស់គាត់ហ្នឹងបងប្អូនហើយពេលខ្ញុំលើសំឡេងរបស់គាត់ដំបូងគេមកអស់ណាគឺខ្ញុំឡើងព្រឺសម្បល់មកហើយខ្ញុំឡើងថាអូយគាត់ណាគេអូយចម្រៀងហ្នឹងឈ្មោះអីហើយអ្នកច្រៀងហ្នឹងឈ្មោះអីខ្ញុំចង់ស្គាល់ខ្ញុំចង់ដឹងចឹងណាបងប្អូនកាលហ្នឹងគាត់គាត់នេះហ្នឹងហើយគាត់តែចេញចម្រៀងរបស់គាត់ហ្នឹងហើយហើយគូថាខ្ញុំស្ដាប់ហើយខ្ញុំឡើងខ្ញុំត្រូវតែស្គាល់គាត់ខ្ញុំត្រូវតែហៅមនុស្សចង់និយាយថាហៅអ្នកចម្រៀងអ្នកឈៀងចម្រៀងហ្នឹងឲ្យតតបានបងប្អូនហើយគឺតាំងពីពេលហ្នឹងមកគឺខ្ញុំចង់និយាយថាជាខ្ញុំគឺ fan គាត់តាំងពីពេលហ្នឹងមកដល់ហើយបងប្អូនហើយឲ្យតែខ្ញុំលើសំឡេងគាត់លើចម្រៀងគាត់ម្ដងណាគឺខ្ញុំព្រឺសម្បល់បងប្អូនដោយសារព្រោះហើយគូថាឡើងអូយដកជាប់ក្នុងចិត្តខ្ញុំហ្មងបងប្អូនអូខេឥឡូវខ្ញុំអត់និយាយហៅហៅទៀតទេបងប្អូនយើងមកមើលវីដេអូដែលបងកញ្ញាគាត់បាន attend នៅលើ stage international នៅប្រទេសកូរ៉េទាំងអស់គ្នាហើយយើងមក reaction ជាមួយគ្នាណាបងប្អូនអូខេចាប់ដើមចាប់ដើមវិញបងប្អូនចាប់ដើមវិញ Pink my favorite color ទីបងប្អូនផកកាឈូគឺស្មូលទេបងប្អូន Oh my god អានេះវាជិះភ្លឺបងហើយនេះចង់ប្រាប់ទៅបងប្អូនតិចសម្រាប់ Raw Music Festival ហ្នឹងណាគឺជាកម្មវិធីរបស់ប៉ុស្តិ៍ទូរទស្សន៍ KBS ដែលជាប៉ុស្តិ៍ទូរទស្សន៍ធំជាងគេនៅប្រទេសកូរ៉េហើយសម្រាប់ Raw Music Festival ហ្នឹងណាគឺគេធ្វើជារៀងរាល់ឆ្នាំនេះចំណងខ្ញុំគេប្រើតាំងចំណងខ្ញុំបងប្អូន Raw Festival I know Are you ready ចង់យំបងប្អូនរំភើបស្នាមញញឹមស្នាមថប់របស់បងខ្លាញ់មូលអងដកជាប់ដែរដូចអូវើវិញវិញមកជីវិតចង់ប្រាមានស៊ីយូក៏ធៀងកែបងប្អូនព្រោះកាលហ្នឹងគឺមានស៊ីយូមានស៊ីយូអញ្ចឹងណា original song របស់គាត់ដល់ឆ្នាំនេះគាត់ឡើង international stage អញ្ចឹងគឺបងកាយអូនកាយឡើងតែសប្បាយមកបងប្អូននិយាយទៅពេលគាត់សេកថាអូសម្លេងដងៗពីខ្ញុំខ្ញុំមកដែរបាត់ទេបងប្អូនគឺនៅតែព្រឺនៅនឹងតាំងគាត់ចាប់ដើមឈៀងដល់ហើយអូយលោកបងអូយបងប្អូនបានទៅស្ដាប់គាត់ឈៀងនៅឆាក់ផ្ទាល់ហ្នឹងគឺដឹងតែព្រោះហើយល្អមកហើយគឺថាឡើងអូយអូខេបងប្អូននៅមានមួយចម្រៀងទៀតនៅមានមួយបាត់ទៀតណាកំឡុងចិត្តអូយ my favorite song as well មកចាប់ដើមមកអូខេRound Korea, we came down to the very last song tonight. Very last song. Oh, yeah, my last song. I'm going to sing. This song. Oh, it's like what I'm going to do. I'm going to sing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 . ជាកំឡុងចិត្តត្រប់ក៏ដែរខ្ញុំហើយកា
got you នេះតើគាត់ប្រចាំនៅ you missing you I got youGuys are truly amazing. You are amazing too, mom. This part, I want to do something special. Ooh. I'm going to translate the lyrics into Korean for you to understand the meanings of it. I got it.One more time, I got you. Oh, my clap, my mom, my bakai, my mom, I amazing, my oh my god, so awesome. I got you. Nhưng nó bắt xúc, nó như thế nhưng tiếc đang thấy con đang chuyển cơ thể em mong phụ. Mình em ôn nhìn cơ thể, cứ nhìn bồn thơm làm tham đi, mà mong phụ cứ thay quạt chuyển cơ thể á, cứ nhìn tớSo sweet, my boy. Ôi, bạn mơ tối cứ đăng tờ ốc cha chừng nâng mong bóng bồn. Hay vậy tớ nhung mơ chăng á, bóng bồn khi nhung react chăng á. Mình smile nâng bóng bồn, tớ mơ khôn ai nhỉ.Nhưng mình đặt link video tiền phí bọt nâng á, nơi cả lãnh caption nâng description cho mong phụ ôn ạch chô mơ bàn as a supporter, being bà chia chôn khám ai dương, quam trô artist bà tế dương. Ủa xe mẹ bà tế ạch xìm xìm xê nhá, có bà chia chôn kế very supportive tên lời artist rồi bà bà tế kỳ đài. Chắc mong phụ ôn dương ạch bọn hai nơi ca quam trô, đòi quan tâm chui like, share, comment. Hai mong phụ ôn có ạch ao chia feedback rồi có thua video reaction được nhung chân có bàn. Ủa xe nhung mình ai nhá, cứ mang trông tờ mong phụ ôn nà đòi quạt follow nhung mắt bàn khơ nhỉ. Chân dương ạch chui khnia support khnia.ដើម្បីឲ្យប្រជាជនខ្មែរកាន់តែច្រើនបានឃើញបានដឹងថា Cambodian artists on international stage ពួកឯងបងប្អូនដឹងហើយថាតំណមតពួកគាត់បានដល់កន្លែងហ្នឹងគឺពួកគាត់ខិតខំប្រឹងប្រែងមែនតើមកបងប្អូនអូខេបងប្អូនចាំវីដេអូ reaction ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយនេះគឺជាវីដេអូ reaction ដំបូងគេដែលខ្ញុំធ្វើហើយខ្ញុំបដិជូនឲ្យបងកញ្ញា idol របស់ខ្ញុំចឹងណាបងប្អូនហើយបងខ្ញុំមានពាក្យពេចន៍និយាយកន្លែងណាខុសឆ្គងអីសូមបងប្អូនទាំងអស់គ្នាកុំប្រកែកប្រកាន់ណាបងប្អូននៅស្ថាននេះគឺ thought real real sincere តែម្ដងហ្នឹងឯងអូខេចឹងជួបគ្នានៅវីដេអូខាងក្រោយនឹងទៀតណាបាយបាយជម្រាបលា love you បងកញ្ញា